ហើយអ្នកថាពួកយើងជាខ្មែរមានគេដំណើរពីដូនតាបន្សល់ទុកនៅពីពេញដីសវណ្ណភូមិដ៏ថ្លៃថ្លាគឺជាកំណប់មហាសាលដែលបានដោយមិនពឹងទេវតាគឺជាញើឈាមដែលលះបង់ចិត្តចង់ពីកាយនិងប្រាជ្ញាហើយអ្នកថាពួកយើងជាខ្មែរធ្លាប់តែជាពូជដែលអស្ចារ្យប្រវត្តិសាស្ត្រដ៏រុងរឿងអង្គរអាណាចក្រចេនឡាមិនដែលចោះញោមនឹងអំណាចរស់នៅក្រោមជើងជាតិសាសនាចុះមិនបានជាពេលអីលើធ្លាក់ដល់ចំណុច0អង្សាអេអេហើយខ្ញុំនឹងច្រៀងរឿងនិទានពីប្រវត្តិសៅដាពាក្យពេចន៍ចុងជួនអង្គរួមដល់ចិត្តខេមរាឲ្យភ្ញាក់រលឹកពីទឹកដីថាខ្មែរយើងមុនវាប៉ុណ្ណាទាំងផ្ទៃទឹកទាំងផ្ទៃដីថាវាធំមហាសាលអំណាចវៀតលៀតសំថឹងត្រឹងនៅលើអាកាសាហើយដៃពីរជើងពីរមិនដែលទៅពឹងក្បាលអ្នកណាអំណាចធំហើយខ្លាំងស្ដាប់បច្ចកម្មដ៏អស្ចារ្យសំណងវិមានដ៏ស្គមស្កៃប្រទេសដទៃគេខ្លាយរអាក្នុងទឹកសម្បូរត្រីលើដីសម្បូររ៉ែក្នុងដីក៏មានពេជ្រធនធានហូហែរក្សាបន្តដំណរគិតដល់កូនចៅផងដែរហើយធ្វើមួយគិតមួយឲ្យមានប្រយោជន៍ដល់ខ្មែរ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 ធ្វើដើម្បីខ្មែរធ្វើដើម្បីជាតិខ្មែរហើយពួកយើងទាំងឡាយពួតដៃគ្នាខ្វល់ខ្វាយឲ្យជាតិសង្សុខសាន្តបាន ហើយអ្នកថាពួកយើងជាខ្មែរមានគេដំណើរពីដូនតាបន្សល់ទុកនៅពីពេញដីសវណ្ណភូមិដ៏ថ្លៃថ្លាគឺជាកំណប់មហាសាលដែលបានដោយមិនពឹងទេវតាគឺជាញើឈាមដែលលះបង់ចិត្តចង់ពីកាយនិងប្រាជ្ញាហើយអ្នកថាពួកយើងជាខ្មែរធ្លាប់តែជាពូជដែលអស្ចារ្យប្រវត្តិសាស្ត្រដ៏រុងរឿងអង្គរអាណាចក្រចេនឡាមិនដែលចោះញោមនឹងអំណាចរស់នៅក្រោមជើងជាតិសាសនាចុះមិនបានជាពេលអីលើធ្លាក់ដល់ចំណុច0អង្សាអេអេហើយខ្ញុំនឹងច្រៀងរឿងនិទានពីប្រវត្តិសៅដាពាក្យពេចន៍ចុងជួនអង្គរួមដល់ចិត្តខេមរាឲ្យភ្ញាក់រលឹកពីទឹកដីថាខ្មែរយើងមុនវាប៉ុណ្ណាទាំងផ្ទៃទឹកទាំងផ្ទៃដីថាវាធំមហាសាលអំណាចវៀតលៀតសំថឹងត្រឹងនៅលើអាកាសាហើយដៃពីរជើងពីរមិនដែលទៅពឹងក្បាលអ្នកណាអំណាចធំហើយខ្លាំងស្ដាប់បច្ចកម្មដ៏អស្ចារ្យសំណងវិមានដ៏ស្គមស្កៃប្រទេសដទៃគេខ្លាយរអាក្នុងទឹកសម្បូរត្រីលើដីសម្បូររ៉ែក្នុងដីក៏មានពេជ្រធនធានហូហែរក្សាបន្តដំណរគិតដល់កូនចៅផងដែរហើយធ្វើមួយគិតមួយឲ្យមានប្រយោជន៍ដល់ខ្មែរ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 ធ្វើដើម្បីខ្មែរធ្វើដើម្បីជាតិខ្មែរហើយ